ទូរទស្សន៍ជាតិជំនេតិមិត្តិក្នុងកម្មវិធីផ្សាយជាភាសាខ្មែរនៅស្ថានីយ៍វិទ្យុទ្រទុកខេតនេះគ្នាពេលនេះយើងខ្ញុំសូមគោរពអញ្ជើញបងប្អូនជនជាតិនិងប្រិមិត្តរួមតាមដាននៅកម្មវិធីមានដូចតទៅជាពិភពនៃកម្មវិធីគឺពលរដ្ឋសន្និបាតតាមបណ្ដាញអនឡាញទូទាំងប្រទេសសិក្សារៀនសូត្រសេចក្តីសម្រេចចិត្តមហាសន្និបាតទី13របស់ប៉ាក់ពឹកវឿនមួយជំនាញបាច់ឆ្នោត បណ្ដាអង្គភាពនៃព្រះរាជាណាចក្រកម្ពុជាភ្នាយកម្រងផ្កាអបអសាទោសម្ពន្ធយុវជនខេត្តតេនេញអីឡនីសូមគ្រប់អង្ើញបងប្អូនជនរួមជាតិនិងប្រិមិត្តរួមតាមដាននៅកម្មវិធីមានដូចតទៅទូររដ្ឋសកម្មជនចិត្តីមេត្រីក្នុងពីថ្ងៃថ្ងៃទី27និងថ្ងៃទី28ខែមីនាកណិការលេខាវិជុំផក បានចតាំងសន្និបាតតាមបណ្ដាញអនឡាញទូទាំងប្រទេសសិក្សារៀនសូត្រជ្រួតជ្រាបផ្សព្វផ្សាយសេចក្តីសម្រេចចិត្តសន្និបាតលើកទី13របស់ប៉ាក់តឹងតឹងនឹងនោះស្មាមត់វ៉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 វ ក្លែងយោបល់បើកសន្និបាតសមាមិត្តវឌ្ឍវងศ์ស្មារតីការិយាល័យនយោបាយប្រចាំការគណៈเลขាសំណើក្របឡំដល់ផ្នែកបកប្រភិទ្ធអង្គការចតាំងប៉ាក់រណាសេមិត្តភូមិបណ្ដាអង្គការមហាជនជាពិសេសនិកដឹកនំត្រូវយោស៊ីជ្រម្រើការសិក្សាស្រាវជ្រាវរៀនសូត្រនិងផ្សព្វផ្សាយសេចក្តីសម្រេចចិត្តមហាសន្និបាតលើកទី13របស់ប៉ាក់និងការងារប្រចាំការត្រូវអនុវត្តដោយមឹងមាត់មានលំនុំច្បាស់លាស់ នឹងវិទ្យាសាស្ត្រក្នុងអំឡុងអាណត្តិកាលជាភារកិច្ចមួយក្នុងចំណោមភារកិច្ចសំខាន់របស់ឆ្នាំ2021គឺលើកសកម្មភាពនយោបាយស៊ីជំរុញក្នុងផ াক និងប្រព័ន្ធនយោបាយដើមមូលតាមកម្មវិធីសន្និបាតនេះក្នុងពីថ្ងៃថ្ងៃទី27និងថ្ងៃទី28មិញសន្និបាតនឹងប្រសព្វផ្សាយជ្រួតជ្រាប5ប្រធានបដខ្លឹមសារបណ្ដាប្រធានបដខ្លឹមសារនឹងប្រមូលដុំបណ្ដាបញ្ហាចាំបាច់ ការស្វែងយល់ថ្មីប្រកបដោយកំណត់ថ្មីនឹងក្នុងបណ្ដាឯកសារមហាសន្និបាតរបស់ប៉ាក់ទូរ៉ាតេសនគឿនចិត្តីមិត្រីកាលឡងមកមន្តីមហាវតេតីនិញបានចាត់តាំងសន្និបាតតាមបណ្ដាញអនឡាញទូទាំងខេតវឹកវើមុខចំណៀងក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរដ្ឋសភីនីតិការទី15 នឹងតំណែងក្រុមប្រឹក្សាប្រយោជន៍គ្រប់ក្នុងក្រុមផ្លំរបស់ស្ថាប័នអនាតិកាឆ្នាំ2021-2026លោកស្រីងឿងធីដៃធីនាយកមន្ត្រីមហាបតីតេញបានផ្សព្វផ្សាយបੰដាក្រុមផ្សារពាក់ពន្ធដែលបੰដាភារកិច្ចនានារបស់បੰដាអង្ការទទួលបន្ទុកការបោះឆ្នោតលក្ខការសកម្មភាពការបង្កើតគណៈកម្មការក្រុមបោះឆ្នោត ភារកិច្ចសិទ្ធិរបស់គណៈកម្មការបោះឆ្នោតក្រមបោះឆ្នោតណែនាំអំពីលំដាប់លំដោយបណ្ដាការងាររបស់ក្រមបោះឆ្នោតរបៀបបូកសរុបលទ្ធផលបោះឆ្នោតបណ្ដាគម្រូត្រារបស់ក្រមបោះឆ្នោតទន្ទឹមនឹងនោះប្រការត្រូវចាប់អារម្មណ៍គឺការជ្រើសរើសសាមីជនចូលរួមក្នុងក្រមបោះឆ្នោតជាអ្នកដែលមានចរិយាសម្បត្តិនយោបាយសិលធម៌ល្អត្រូវបានមហាជនជំនឿទុកចិត្តមានចំណេះយល់ដឹងច្បាប់មានប័ណ្ណពិសោធន៍អនុវត្តការងារបោះឆ្នោត ឆ្លងតាមសនិបត្តិនេះបណ្ដាមូលធនអង្គភាពជំនតកិច្ចកដាប់បានជាចាកច្បារមុខជំនាញជាសារវន្តអំពីការងារត្រៀមរៀបចំផ្សព្វផ្សាយនិងຈັດតាំងការបោះឆ្នោតធានាការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី15និងបោះឆ្នោតជ្រើសតាំងតំណាងក្រុមប្រឹក្សាប្រជាជនគ្រប់លំដាប់ថ្នាក់អាណត្តិការឆ្នាំ2021-2026សម្រេចជោគជ័យល្អប្រសើរ ទូររដ្ឋលេខាធិការជំនេញជាទីមេត្រីគណៈកម្មាធិការបច្ណត់ជ្រើសតាំងតំណាងក្រុមប្រឹក្សាប្រជាជនខេត្តអនាតិកាឆ្នាំ2021-2026អង្គភាពលេខ5ក្រុមជំនុំទីរုံးខេត្តច័ន្ទបាងតពតែជាតាំងសន្និបាតសម័យប្រជុំផ្សព្វផ្សាយផែនការនិងຈັດចាយធនធានលោកជឿងវង្សយ៉េអនុប្រធានអធិការកិច្ចខេត្តធ្វើជាប្រធានគណៈកម្មាធិការបច្ណត់លេខ5ធ្វើជាអធិបតីសន្និបាតឆ្លងតាមគណៈកម្មការបច្ណត់លេខ5 នឹងអនុវត្តបੰដាភារកិច្ចត្រួតពិនិត្យជំរិញការអនុវត្តច្បាប់អំពីការបោះឆ្នោតការងារបង្កើតប័ណ្ណបញ្ជីពេកជនឆោះឈ្មោះបោះឆ្នោតបੰដាពេកជនឆោះឈ្មោះការងារចាត់ចែងបੰដាការិយាល័យទទួលនឹងចែកចាយអង្គសារសញ្ញាឆ្នោតកំណត់ហេតុបញ្ជាក់លទ្ធផលបោះឆ្នោតទទួលនឹងបញ្ជូនទៅគណៈកម្មការបោះឆ្នោតខេត្តគណៈកម្មាធិការបោះឆ្នោតសមរភិបគ្នា ក្នុងការបណ្ដឹងតវ៉ាដោះស្រាយបណ្ដឹងតវ៉ាអំពីប័ណ្ណចុះដោយបណ្ដាក្រុមបញ្ជូនមករីការស្ថានភាពច្បាស់ចែង1ដំណើរការបញ្ជូនឯកសារជូនគណៈកម្មការប័ណ្ណចុះខេតនិងរួមស្នាក់ការងារបង្កើតគណៈប័ណ្ណចុះលេខ5នៅអង្គភាពលេខ5ក្រុមចំណុះទីរួមខេតរាងបាងដំណាងត្រូវបានប័ណ្ណចុះដោយមានគុណភាពរចនាសម្ព័ន្ធสมบูรณ์สมสรត្រឹមត្រូវតាមកំណត់ ទីនេះប្រំប្រំគ្នាក្នុងការចាត់ចែងរៀបកំណត់ថ្នាក់កម្មភិបាលក្នុងប្រព័ន្ធនយោបាយជាពិសេសក្នុងជួរកម្មភិបាលដឹកនាំបង្គោលរបស់បកក្នុងបੰដាស្ថាប័នរដ្ឋទូររដ្ឋជំនចេតមិត្រីនេះឱកាសអនុសរិ90ឆ្នាំថ្ងៃបង្ការសម្ពន្ធយុវជនកូមុនីហូជីមិញ សមាគមសហព័ន្ធយុវជនកម្ពុជាខេត្តស្វាយរៀងបានផ្ញើកំរោលការអបអរសាទរសម្ពនយុវជនតែនេះតាមទំលាប់គឺបੰដាឱកាសអនុសរីប្រចាំឆ្នាំតំណាងរបស់បੰដាភៀកីទាំងពីរសតេចតាំងប្រតិភូទៅជួនពោទៅវិញទៅមកឆ្នាំនេះដោយអសានជំងឺ Covid-19 ព្រមទាំងដើម្បីធានាសុវត្ថិភាពបង្ការជំងឺបੰដាអង្គភាពមិនចាំបាច់ ជាតាំងបណ្ដាសកម្មភាពសួរសុកទុកទៅវិញទៅមកទេប៉ុន្តែភញើកម្រោងការដើម្បីអបអរសាទរទៅវិញទៅមកតំណាងសម្ព័ន្ធយុវជនតេនីងក៏បានភញើសាថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់របស់អង្គភាពជាមុតតន្ទឹមនឹងនួរបង្រាយក្ដីរំពឹងថាទំនាកតំណងសាខាប្រតិបត្តិការរវាងភ ieck ទី2និងបន្តបានរដ្ឋបិច្ចប់នឹងអភិវឌ្ឍនេះឱកាសនេះដែរឯកឧត្តមសុកដារិតឯកការកុងស៊ុលប្រតិជនាចការកម្ពុជា នៅទីក្រុងហូជីមិញបានផ្ញើកំរងការជួនពោសម្ព័ន្ធយុវជនខេត្តទូរ៉ាតាសិកុនចទីមិត្តិកន្លងមកសមាគមសហព័ននារីវៀតណាមស្រុកបិនកៅនិងស្រុកកយ៉ោបានຈັດតាំងកម្មវិធីរួមដំណើរជាមួយនឹងនារីព្រំដែនឆ្នាំ2021 នៅកម្មវិធីនេះសមាគមសហព័ននារីស្រុកកោយោបានចលនាបੰដាសប្បុរសជនផ្តល់ជូន100ចំណែកអំណោយឲ្យសមាជិកសមាគមនារីក្រីក្រក្នុងមូលដ្ឋានឃុំលំភ្វឹករួមមានបੰដាស្បៀងអាហារចាំបាច់ដូចជាពីចេងមានកញ្ចប់ប្រេងឆាសកក្នុងមួយចំណែកមានតម្លៃ400ប៉ុនដងតន្ទឹមនឹងនោះសមាគមសហព័ននារីស្រុកបិនកោក៏បានផ្តល់ទុនបដិមជីវភាពមានតម្លៃ5000ដងសម្រាប់ឲ្យបងស្រីប៊ូធីគឹមលង สนักเนอฟูฟึกตัยคุมลงฟึกดายมิสถานภาพลำบากคลั่งតាមបិវឌ្ឍសេដ្ឋកិច្ចក្រូសាស្រុកក៏បានអញ្ជើញតើសាក់សួរសុកទุกនឹងជួនអំណោយឲ្យកម្មាភិបាលយុទ្ធជនកំពុងបំពេញភារកិច្ចនៅពោះការពីព្រំដែនលងហ្វឹកនឹងចុះកិច្ចសន្យាផែនការសហការរវាងនឹងសមាគមសហព័ននារីស្រុកបិនកៅនឹងកាយោនៅពោះការពីព្រំដែនលងហ្វឹក นีโอคานីសមាគមសហព័ន្ធនារីខេតេនិងក៏បានផ្ដល់ជូនពីចំណែកអំណោយអាហាររូបកោក្នុងមួយចំណែកមានតម្លៃ2លានដងជូនអ oi បងៗសាស្តានុសិស្សគឺជាកូនថោរបស់ពូកាពីប្រមដែនលងហ្វឹកនិងដាំដាមឈើជាអនុសាវរីយនៅទីនេះទូរទស្សន៍ចិត្តីមេត្រីស្ថានភាពទន្ទ្រានដីព្រៃមិនត្រូវគល់ដៅលើគម្រោងការនៃប្រៃបំរុងយោងទីង បានបានសន្ទុខជាច្រើនឆ្នាំកន្លងបានបានដាល់ឲ្យជាច្រើនការប្រជុំមុខចំពោះស្ថាប័នសមតកិច្ចគ្រប់អំណាចមូលដ្ឋានក្នុងការគ្រប់គ្រងការពីប្រិឈើខេតទីនីងបានបង្គន់កពស់ការងារចងលការដឹកនាំរដ្ឋអំណាចមូលដ្ឋានមន្តីការសកម្មនិងអភិវឌ្ឍជនបាត់កណះគ្រប់គ្រងប្រិឈើឈុងទឹកយោទៀងមឹងម៉ាត់ដោះស្រ័យបញ្ចប់ការអ្នកដែលប្រើប្រាស់ដីព្រៃដើម្បីដាំដំជើកកសិកម្មដែលខកកលបំណង ចងក្រងនៃកម្មវិធីនៅពេលនេះយើងខ្ញុំសូមគោរពអញ្ជើញបងប្អូនជាជំនឿនឹងប្រិមិត្តរួមតាមដាននៅបទយកការមើងមាត់វិនិច្ឆ័យស្ថានភាពតន្ទ្រានដីរុក្ខាប្រម៉ាញ់បន្តទៅស្ថានភាពតន្ទ្រានដីប្រៃប្រើប្រាស់ដីរុក្ខាប្រម៉ាញ់ដើម្បីដຳដំឈើកសិកម្មជាច្រើនឆ្នាំកន្លងគឺជាផលវិបាកនៃការគ្រប់គ្រងខ្វះຫມត់ចត់មើងមាត់របស់ស្ថាប័នរដ្ឋអំណាចមូលដ្ឋានដែលមានដីប្រៃឈើក្នុងនោះប្រមូលដំណចំបងគឺកម្រោងការ ព្រៃបរំងយោទេងក្នុងមូលដ្ឋានស្រុកតិនជោមាន667គ្រួសារតិនត្រៀននិងប្រប្រាសជាង1060ហិកតាដីរុក្ខាប្រមាញដើម្បីតាមដាំដុះកសិកម្មដូចជាកៅស៊ូដាំឈើហូបផ្លែនិងដំណាំដំឡូងមីបណ្ដាឃុំដែលមានជាច្រើនគ្រួសារតិនត្រៀនដីរុក្ខាប្រមាញដែលខកកុលបំណងគឺឃុំតិនវ៉ាតិនថាញ់សុយដៃនិងសុយង ô ឯសាតិនថាញ់ទីកេះឈ្មោះហោគំរ ất nhiều ជាពកគុំតនថាញ់មានគ្រោះថ្នាក់ចំនួនច្រើនយើងខ្ញុំបានផ្សព្វផ្សាយដំណើរការរូបភាពបែបផែនធរណនាបញ្ចប់ដល់នឹងវិនិច្ឆ័យតាមដំបាន1មួយនីមួយទាំងអស់ដំបាន54ដល់ដំបាន61យើងខ្ញុំក៏មានផែនការដោះស្រាយចំពោះករណីនៅឃុំតនវាពីព្រោះបច្ចុប្បន្ននេះករណីដែលបំពេញយកដីប្រេងดำកៅស៊ូดำខកគោដីរុក្ខាប្រម៉ាញ់ក្នុងប្រទេសដីយ៉ាងធំ ឆ្នាំ2021ជាមួយនឹងសមរដីបញ្ញាកពួរខិតខំដល់ស្រ័យយ៉ាងរហ័សមិនអូអនឡាញពេលវេលារបស់កាលនោះយឺមមក quyết tâm thực hiện sẽ làm đánh nhanh và xử lý nhanh không để dây dưa kéo dài. ជាមួយនឹងការបដញ្ញាសំណងដីរខាប្រម៉ាញ់ តើតាមគូដៅប្រាប្រដេតាំងពីឆ្នាំ2021មកដល់ពេលនេះស្រុកតិនជោបានចុះផ្សាយបੰដាសេចក្តីសម្រេចចាប់បង្ខំអនុវត្តបੰដាវិធានការកាត់បន្ថយផលវិបាកចំពោះបੰដាករណីដែលទន្ទ្រានដៃរុខាប្រមាញ់ប្រជុំមុខនឹងការបដូផ្ដាច់ក្នុងការវិនិច្ឆ័យរបស់មូលដ្ឋានបੰដាគ្រួសារល្មើបានសមាគមចិត្ត ប្រតិបត្តិអនុវត្តិកដើម្បីចាប់បង្ខំសម្ងងដៃរុក្ខាប្រម៉ាញ់តាមកំណត់គណៈភូមិវិសាសរបស់តំបន់ប្រេបង្ការយោធាបច្ចុប្បន្នមានជាចិនប្រទេសដៃដាំដំជើរុក្ខាប្រម៉ាញ់ ប្រកាសនេះអាស្រ័យដោយបញ្ហាប្រវត្តិសាស្ត្របន្សល់ទុកជាច្រើនឆ្នាំមកហើយបានការយល់ស្របរបស់គណៈកម្មការប្រយុទ្ធន៍ខេត្តអនុម័តឆ្នាំ2017ជាមួយនឹងលេខដីសម្เร็จលេខ1573អំពីវិនិច្ឆ័យដីដើមឈើដែលខុសគោលការណ៍លេះដីរុក្ខប្រម៉ាញ់បច្ចុប្បន្ននេះក្នុងភូមិសាស្ត្រតំបន់ព្រៃបរំងយោទិងមាន1060ហិកតាត្រូវបានដាក់ចូលដាំដមឈើបងការបង្កើតធម្មជាតិព្រៃឈើ ត bon bon <laughs> ាមគម្រោងការរបស់ដៃរុក្ខាប្រម៉ាញ់រយៈការនេះនៅក្នុងភូមិម័យសស្រុកបានអនុវត្តដាំជាង300ហិកតាបង្កបង្កើតព្រៃនៅឆ្នាំ2018-2020ក៏ប៉ុន្តែខាងមុខនេះយើងខ្ញុំនឹងវិនិច្ឆ័យបន្តបណ្ដាប្រទេសដៃនៅសល់មុននេះគ្រួសារមួយចំនួនដែលទន្ទ្រិនដៃរុក្ខាប្រម៉ាញ់នៅស្រុកតិនចៅបន្តប្រចាំនិងតាវ៉ាចែងតុលាការសម្រេចតុលាការក្នុងវិស័យដៃធី របស់គណៈកម្មាធិការប្រជាជនខេត្តទេនិញនិងគណៈកម្មាធិការប្រជាជនស្រុកតិនជោបន្តែចំពោះឯកសារផាត់ទាំងដីមិនសមហេតុសមផលតុលាកាបានចារចោលទាំងស្រុងនៅសំណើបណ្តឹងរបស់ប្រជាជនដែលមឺកចាប់បង្ខំប្រជាជននោះត្រូវសំណងដីរក្ខាប្រមាញ់ដែលបានតិនត្រៀនប្រកល់ឲ្យគណៈគ្រប់គ្រងព្រៃបងការយូទៀងដើម្បីដាំដំជើព្រៃតាមកំណត់ធ្វេីតបន្តែទៅបតែវិនិច្ឆ័យរូបយកវិញ លះសរុបចំនួន1060ហិកតានៃរុក្ខាប្រម៉ាញ់ត្រូវវិនិច្ឆ័យប៉ុន្តែលទ្ធផលដំងងសើឲ្យឃើញថាក្នុងការជួមយ៉ាងមឹងម៉ាត់របស់ស្ថាប័នរដ្ឋអាជ្ញាមូលដ្ឋានប្រជាមុខនិងស្ថានភាពប្រប្រើប្រដីមានគម្រោងផែនការរុក្ខាប្រម៉ាញ់មិនត្រូវកោដៅនៅរំបានព្រៃបង្ការយូទេងទូររតនគុណចិត្តីមិត្រីតាមវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយ៍វិទ្យុទូរសុខទេនេះនេះពេលនេះសពមិនចាប់តែប៉ណ្ណេះ សូមថ្លែងអំណរគុណទររតាស្រីគុណនិងប្រិយមិត្តដែលបានយកចិត្តតាមដាននៅកម្មវិធីនេះសម្រាប់និងខ្ញុំនិងអ្នករេព្រៀងនៅកម្មវិធីនេះពេលនេះសូមលាដោយមេត្រីនិងសូមសន្យាជួបវិញនៅក្នុងកម្មវិធីលើកក្រោយទៀត